សួស្តីអ្នកទាំងអស់គ្នាជួបជាមួយនឹងខ្ញុំបាទរងទៅដៃ Pro LA Gaming អូខេឥឡូវជួបជាមួយនឹងវីដេអូថ្មីរបស់ខ្ញុំទៀតហើយហើយឥឡូវក៏ខ្ញុំអត់មានចំណេះដឹងអីផ្លែកចែកជូនអ្នកទាំងអស់គ្នាដែរព្រោះដោយសារតែខ្ញុំធ្វើតាមសន្យារបស់ខ្ញុំដែលខ្ញុំនិយាយថានៅពេលដែលខ្ញុំគ្រប់2000 subscriber ខ្ញុំនឹងធ្វើ Q&A អញ្ចឹងអ្នកទាំងអស់គ្នាហើយក៏វីដេអូពីខ្ញុំអីក៏ខ្ញុំបានសាកសួរអ្នកទាំងអស់គ្នាដែរព្រោះដោយសារខ្ញុំចង់ធ្វើវីដេអូ Q&A ហ្នឹងព្រោះដោយសារចង់តំណតំណងមួយអ្នកទាំងអស់គ្នាកាន់តែចិត្តស្និទ្ធទៀតអ្នកទាំងអស់គ្នាអូខេហ្នឹងហើយហើយថ្ងៃហ្នឹងខ្ញុំចេញជាវីដេអូហ្នឹងគឺជាវីដេអូ Q&A អញ្ចឹងនៅក្នុងវីដេអូហ្នឹងអ្នកទាំងអស់គ្នាអាចសួរអ្វីក៏បានដែរនៅក្នុងវីដេអូហ្នឹងប៉ុន្តែខ្ញុំចង់បញ្ជាក់ថាបើសិនជាមានអប្រមួយសួរសំណួរកហើយមានអប្រមួយទៀតសួរកទៀតគឺអញ្ចឹងខ្ញុំសូមឆ្លើយតាមសំណួរទេកុំឲ្យយើងស៊ីម៉ោងគ្នាយូរអញ្ចឹងអ្នកនរហើយហើយបើសិនជាអ្នកទាំងអស់គ្នាចូលចិត្តនឹងវីដេអូហ្នឹងកុំភ្លេចជួយចុច Subscribe ខ្ញុំម្នាក់មួយផងសម្រាប់អ្នកមកថ្មីអីគឺជួយចុច Subscribe មួយហើយបើកសញ្ញាកណ្ដឹងផងដើម្បីទទួលបានវីដេអូថ្មីថ្មីមុនគេនៅពេលដែលខ្ញុំអាប់ឡូតបន្តបន្តទៀតអញ្ចឹងអ្នកនរហើយហើយវីដេអូanswer របស់ខ្ញុំហើយ answer ទៀតចម្លើយរបស់ខ្ញុំគឺខ្ញុំផុសនៅវីដេអូក្រោយព្រោះដោយសារតែវីដេអូហ្នឹងគឺខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាសួរសំណួរមកលើខ្ញុំហើយអញ្ចឹងអ្នកទាំងអស់គ្នាអាចសួរអីក៏បានដែរអ្វីដែលអ្នកទាំងអស់គ្នាចង់សួរគឺខ្ញុំនឹងឆ្លើយប្រាប់អ្នកទាំងអស់គ្នានៅវីដេអូក្រោយទៀតហ្នឹងហើយហើយវីដេអូខ្ញុំគឺខ្ញុំមានតែប៉ុណ្្នឹងទេគ្រាន់តែខ្ញុំចង់ចេញវីដេអូហ្នឹងសម្រាប់ឲ្យអ្នកទាំងអស់គ្នាធ្វើជាលក្ខណៈសួរសំណួរមកអញ្ចឹងអ្នកទាំងអស់គ្នាហ្នឹងហើយហើយយើងចាំជួបគ្នានៅវីដេអូក្រោយទៀត bye byeTell me pretty lies. Look me in the face. Tell me that you love me.